នៅទីបំផុតម្ចាស់ផលិតកម្ម LD Picture លោកលេលីដាចេញមុខបកស្រាយជាសាធារណៈកាលពីពេលថ្មីថ្មីនេះនៅលើបណ្ដាញទំនាក់ទំនងសង្គមកំពុងតែមានការផ្ទុះនូវរឿងរ៉ាវមួយទាក់ទងទៅនឹងបញ្ហាជីវិតគ្រួសាររបស់ម្ចាស់ផលិតកម្ម LD Picture លោកលេលីដានិងអតីតភរិយាអ្នកនាងសុខបច្ចាការដែលធ្វើឲ្យមហាជនចែករំលែកតគ្នាពេញបណ្ដាញទំនាក់ទំនងសង្គមក្នុងនោះផងដែរកាលពីយប់មិញតាមរយៈគណនី Facebook អតីតភរិយាអ្នកនាងសុខបច្ចាការទើបតែបង្ហោះវីដេអូមួយពាក់ព័ន្ធទៅនឹងរឿងរ៉ាវមួយចំនួនជាមួយនឹងម្ចាស់ផលិតកម្ម LD Picture ដែលជាអតីតស្វាមីរបស់អ្នកនាងទន្ទឹមនឹងគ្នានេះมันបានប្រមាណផងក៏ស្រាប់តែកាលពីប្រមាណម៉ោងមុននេះលោកលេលីដាបានចេញមុខបកស្រាយតាមរយៈវីដេអូ Live ជាសាធារណៈមួយដែលមានការចូលរួមពីសំណាក់មេធាវីឲ្យទស្សនិកជនមានការត្រិះរិះពិចារណាម្ដងទៀតក្នុងថ្ងៃនេះលោកលេលីដាបានសំណូមពរឲ្យអ្នកមិត្តនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមជាយាមស្ដាប់ហេតុផលទាំងសងខាងសិនមុននឹងធ្វើការវិលម្លៃនិងធ្វើការសន្និដ្ឋានថារូបលោកអាក្រក់ដូចជាពាក្យគេនិយាយមែនឬក៏យ៉ាងណាតាមរយៈនៃការធ្វើសន្និសីទកសែតកាលពីម្សិលមិញនេះគឺបានលើកឡើងថាហេតុផលទី1ដែលរូបលោកចេញមកបកស្រាយជាលើកដំបូងគឺមកពីអតីតភរិយារបស់លោកធ្វើការតេះដៀលទាំងដែលខ្លួនដាច់ស្រេចគ្នាហើយទី2នោះគឺរូបលោកចង់បង្ហាញនៅរឿងរ៉ាវមួយចំនួនដែលរូបលោកធ្លាប់បានរស់នៅជាមួយនឹងសុខបច្ចាការនៅពេលកន្លងមកដោយចោទប្រកាន់ថាសុខបច្ចាការធ្លាប់តាក់ទងជាមួយនឹងបរិភពផ្សេងខណៈពេលដែលខ្លួនជាប្តីប្រពន្ធនឹងគ្នានឹងណាមួយទៀតរូបលោកក៏ទ្រាំនឹងបាននៅទៅវើដែលចង់ឲ្យរូបលោកខ្មាស់គេនៅលើបណ្ដាញទំនាក់ទំនងសង្គមរួមជាមួយនឹងការមិនចង់ឲ្យរូបលោកមានតំណែងនៅក្នុងផលិតកម្ម LD Picture ទៀតផងគណៈពេលដែលខ្សែភាពយន្តរបស់លោកទើបនឹងចេញការពីពេលថ្មីថ្មីនេះដែលសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមទស្សនាក៏ត្រូវបានសុខបច្ចាការធ្វើការវិលបំបាក់មុខដើម្បីឲ្យព្រឹត្តិការណ៍មួយនេះលែងមានអ្នកគ្រប់គ្រងនេះជាហេតុផលដែលលោកលេលីដាគឺចេញមុខបកស្រាយនៅក្នុងពេលម្សិលមិញនេះ